ព្រះរាជជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្ររាជរដ្ឋាភិបាលកម្ពុជាលេខ49សសរសិក្ដីសម្ដេចស្ដីពីការបិទខ្ទប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅនៃខេត្តកណ្ដាលដើម្បីទប់ស្កាត់ការឆ្លងរីលដាលនៃជំងឺកូវីដ -19 សម្ដេចប្រការ1 ត្រូវបានបិទគតុភូមិសាសរាជធានីភ្នំពេញនៅក្រុងតាខ្មៅនៃខេត្តកណ្ដាលជាបណ្ដោះអាសន្នសម្រាប់រយៈពេល14ថ្ងៃកឹតចាប់ពីវេលាម៉ោង0នាថ្ងៃទី15ខែមេសាឆ្នាំ2021រហូតដល់ថ្ងៃទី28ខែមេសាឆ្នាំ2021នៅក្នុងគោលបំណ្ណងធានាដល់ប្រសិទ្ធភាព ໃນការគ្រប់គ្រងការឆ្លងរីរ៉ាດໃນជំងឺ COVID-19 នៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅໃນខេត្តកណ្ដាលនឹងតុបស្កាត់ជំងឺនេះມັນឲ្យឆ្លងរីរ៉ាដទៅដំបានផ្សេងទៀតភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅໃນខេត្តកណ្ដាលត្រូវចាប់ទុកជាភូមិសាស្ត្រតែមួយដែលត្រូវបានបិទខ្ទប់ប្រការ២ ក្នុងអំឡុងពេលនៃការអនុវត្តវិធានការបិទគប់នេះបុគ្គលគ្រប់រូបត្រូវបានហាមឃាត់មិនអោយធ្វើដំណើរចេញពីលំនៅឋានឬទីសំណាក់បច្ចុប្បន្នរបស់ខ្លួនប្រសិនបើគ្មានការចាំបាច់ប៉ុន្តែការធ្វើដំណើរចេញក្រៅពីលំនៅឋានឬទីសំណាក់បច្ចុប្បន្នអាចត្រូវបានអនុញ្ញាតនៅក្នុងករណីចាំបាច់ដោយខាងក្រោមការធ្វើដំណើរទៅបំពេញកាងារ ឬប្រកបមុខរបរឬអាជីវកម្មនៅក្នុងភូមិសាសដែលត្រូវបានបတ်គត់ដែលมันមានការហាមខ្វាត់ដោយបានកំណត់នៅក្នុងប្រការ3នឹងដោយមានភ្ជាប់ឯកសារបញ្ជាក់អំពីការងារមុខរបរឬអាជីវកម្មដែលចេញដោយទីកន្លែងអាជីវកម្មពាក់ព័ន្ធឬអាញាធលដែនដីដែលមានទីតាំងនៅជិតបំផុត ការធ្វើដំណើរទៅកាន់ទីកន្លែងលក់ម្ហូបអាហារឬគ្រឿងឧបភោគបរិភោគនឹងសំភារៈប្រើប្រាស់ចាំបាច់ប្រចាំថ្ងៃដែលអនុញ្ញាតឲ្យបើកដំណើរការដោយអាញ្ញាធរមានសម្មតិកម្មការធ្វើដំណើរនៅក្នុងគោលបំណងនេះអាចធ្វើឡើងដោយសមាជិកយ៉ាងច្រើន២នាក់នៅក្នុងមួយលំនៅឋានឬទីកន្លែងឬទីសំណាក់ មិនឲ្យលឺពី3ដងនៅក្នុងមួយសัปดาห์និងនៅទីតាំងដែលជិតបំផុតនៅក្នុងរងវងភូមិសាស្ត្រក្រុងឬខណ្ឌដែលខ្លួនរស់នៅដោយត្រូវយកតាមខ្លួននៅអាតសញ្ញាបានសញ្ជាតិខ្មែរឬបានសម្គាល់ខ្លួនការធ្វើដំណើរទៅមន្ទីរប៉ែតមណ្ឌលសុខភាពសំភពទីកន្លែងព្យាបាលឬអសត់ស្ថានដោយមូលហេតុសុខភាពបន្ទាន់នៅក្នុងរងវងភូមិសាស្ត្រ ដែលត្រូវបានបិទគប់ការធ្វើដំណើរដោយមូលហេតុសុខភាពបន្តនេះចਿੰញក្រៅឬចូលនៅក្នុងរងភូមិសាស្រ្តដែលត្រូវបានបិទគប់អាចធ្វើទៅបានដោយមានការអនុញ្ញាត២អាញ្ញាធិដែលអនុញ្ញាតវិធីនៃការបិទគប់ដោយកំណត់ចំនួនមនុស្សមិនអោយលើសពី4អ្នកសម្រាប់ករណីនីមួយនីមួយប៉ុន្តែត្រូវអនុវត្តដាច់ខាតនៅកត្តាប្រកបកិច្ច តពតងនឹងវិធានការសុវត្ថិភាពផ្នែកសុខាភិបាលជាពិសេសការពាក់ម៉ាស់និងការរក្សាគម្លាតសុវត្ថិភាពការធ្វើដំណើរដើម្បីទៅបញ្ញាញខ្លួនឲ្យមន្ត្រីសុខាភិបាលធ្វើការយកវត្ថុសំណាកទៅវិភាគរោគមេរោគ COVID-19 និងដើម្បីទទួលការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 តាមការកំណត់និងនៅក្នុង ចាញ់ក្រៅរងវងភូមិសាស្ត្រដែលត្រូវបានបិទគប់ការធ្វើដំណើរដើម្បីចូលរួមនៅក្នុងសកម្មភាពដែលបម្រើប្រយោជន៍សាធារណៈឬគោលបំងចាំប័កផ្សេងទៀតតាមសំណាសុំឬតាមការកំណត់របស់អាជ្ញាធរសាធារណៈការធ្វើសកម្មភាពកីឡាជាលក្ខណៈបុគ្គលក្នុងរងវងភូមិសាស្ត្រដែលខ្លួននោះនៅដោយជៀសវាងការជួបជុំមនុស្សលើសពី2នាក់ ការធ្វើដំណើររបស់មន្ត្រីការទូតមន្ត្រីបុគ្គលិកនៃស្ថានតំណាងបរទេសទីភ្នាក់ងារអង្គការសហប្រជាជាតិអង្គការហេរញ្ញវត្ថុអន្តរជាតិអង្គការអន្តរជាតិនិងអង្គការក្រៅរដ្ឋាភិបាលបរទេសដោយមានភ្ជាប់ជាមួយនៅក្នុងឯកសារបញ្ជាអំពីអត្តសញ្ញាណនិងការងារការធ្វើដំណើររបស់អ្នកសារព័ត៌មាន ដោយមានភ្ជាប់ជាមួយនៅឯកសារបញ្ជាអំពីអតិសញ្ញាណនិងការងារការធ្វើដំណើរចេញចូលដំបង់បិទខ្ទប់តាមផ្លូវអាកាសដោយត្រូវគោរពតាមបົດបញ្ញត្តិនិងវិធានការសុខសុវត្ថិភាពផ្នែកសុខាភិបាលជាធរមាននិងការធ្វើដំណើរដោយមូលហេតុចាំបាច់និងបន្ទាន់ផ្សេងទៀតដោយមានការអនុញ្ញាតជាមុនពីអាជ្ញាធរមានសមត្ថកិច្ច ដែលអនុវត្តវិធានការបិទគប់រាល់ការលើកលែងខាងលើបុគ្គលគ្រប់រូបមានកាតព្វកិច្ចត្រូវអនុវត្តវិធានការសុខាភិបាលរួមមានការពាក់ម៉ាស់និងការរក្សាគម្លាតសុវត្ថិភាពព្រមទាំងប្រកាន់ខ្ជាប់នឹងការធ្វើអនាម័យដើម្បីសំឡັບមេរោគនិងការវាស់កំដៅដើម្បីប្រយុទ្ធនឹងការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 ប្រការ3 នៅក្នុងអំឡុងពេលនៃការអនុវត្តវិធានការបិទគប់ត្រូវបានហាមឃាត់រាល់សកម្មភាពការងារមុខរបរឬអាជីវកម្មទាំងអស់ដែលមិនមែនជាតម្រូវការចាំបាច់ប្រចាំថ្ងៃប៉ុន្តែសកម្មភាពការងារមុខរបរឬអាជីវកម្មត្រូវបានអនុញ្ញាតនៅក្នុងករណីចាំបាច់ដោយខាងក្រោមសកម្មភាពការងាររបស់ស្ថាប័នសាធារណៈនិងកងកម្លាំងប្រដាប់អព្ភូតប៉ុន្តែ ប្រធានស្ថានបានសមីត្រូវកាត់បន្ថយចំនួនអ្នកធ្វើការឲ្យមុខនៅត្រឹមកម្រិតអបបរិមាដើម្បីធានានិរន្តរភាពការងាររបស់ស្ថាប័នប្រធានស្ថាប័នអាចសម្រេចផ្អាកការងារដែលមិនចាំបាច់ជាបណ្ដោះអាសន្នតាមការជាក់ស្ដែងរោងចក្រសហគ្រាសសប្បកម្មឬទីកន្លែងផលិតម្ហូបអាហារនិងគ្រឿងឧបភោគបរិភោគ ដោយរួមទាំងទីសត្តគៀតដែលជាតម្រូវការចាំបាច់ប្រចាំថ្ងៃសកម្មភាពការងារដែលពពួននិងការផ្ដល់សេវាសាធារណៈការកំណត់របស់ស្ថាប័ននីមួយៗជាអាចសេវាពន្លត់អគ្គីភ័យសេវាផ្គត់ផ្គង់អគិសនីទឹកស្អាតសេវាប្រមូលនិងដឹកជញ្ជូនសំរាមសំណល់រឹងជាដើមរាល់សកម្មភាពការងារមុខរបរ ឬអាជីវកម្មដែលដំណើរការតាមប្រព័ន្ធអនឡាញការផ្គត់ផ្គង់ទំនិញដែលជាដំណើរការចាំបាច់ប្រចាំថ្ងៃជាអាចហាងលក់ទំនិញផ្សារលក់ដុំផ្សារឬទីតាំងលក់ដូរគ្រឿងឧបភោគបរិភោគដែលមានสนับสนุนធ្នាប់ផ្សារ market និងភោជនីយដ្ឋានអាហារដ្ឋានដែលលក់ជាអាហារវេចខ្ចប់ស្ថានីយ៍ព្រេងអន្តនៈ gas ឬ ទីតាំងផ្គត់ផ្គង់តំណែងដែលជិះតម្រូវការចាំបាច់ប្រចាំថ្ងៃផ្សេងទៀតដែលមានការអនុញ្ញាតពីអញ្ញាធមមានសមត្ថកិច្ចការផ្គត់ផ្គង់សេវាដែលជិះតម្រូវការចាំបាច់ប្រចាំថ្ងៃជាអាចសេវាសង្គ្រោះបន្ទាន់សេវាសុខាភិបាលនិងឱសថស្ថានសេវាប្រៃសណីទូកគមនាគមន៍សេវាធនធានគានិងហេដ្ឋារចនាសម្ព័ន្ធនិងសេវា ដែលជាដំណើរការចាំបាច់ប្រចាំថ្ងៃផ្សេងទៀតដោយមានការអនុញ្ញាត២អាញ្ញាធរមានសមត្ថកិច្ចប៉ុន្តែត្រូវកាត់បន្ថយចំនួនបុគ្គលិកបម្រើការងារឲ្យមកនៅត្រឹមកម្រិតអបបរិមាសេវាកម្មសន្តាគមន៍និងផ្ទះសំណាក់សេវាកម្មដឹកជញ្ជូនតំណែងចាំបាច់ដើម្បីបម្រើឲ្យភូមិសាស្ត្រដែលត្រូវបានបិទគប់សេវាកម្មដឹកជញ្ជូនតំណែងទូទៅចិញ្ចោល ឬឆ្លងកាត់ភូមិសាស្ត្រដែលត្រូវបានបិទគប់ដើម្បីបំរើឲ្យវិស័យសង្គមសេដ្ឋកិច្ចនៃប្រទេសនិងសកម្មភាពការងារមុខរបរឬអាជីវកម្មចាំបាច់ដូចនេះទៀតដោយមានការអនុញ្ញាតពីអង្គធម៌មានសមត្ថកិច្ចរាល់សកម្មភាពការងារមុខរបរឬអាជីវកម្មដែលត្រូវបានអនុញ្ញាតដោយមានរៀបរាប់ខាងលើបុគ្គលគ្រប់រូបមានកាតព្វកិច្ច ត <toms> <Nits> in <the> ្រូវអនុវត្តវិធីនានាការសុខាភិបាលរួមមានការប្រមានឹងការរក្សាគម្លាតសុវត្ថិភាពព្រមទាំងត្រូវបានប្រកាន់ខ្ជាប់ក្នុងការធ្វើអនាម័យដើម្បីសម្ឡាប់មេរោគនិងការវាស់កម្ដៅដើម្បីប្រយុទ្ធនឹងការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 ប្រការ4នៅក្នុងអំឡុងពេលនៃការអនុវត្តវិធីនានាការបិទខ្ទប់ត្រូវហាមខ្វាត់រលការជួបជុំឬការប្រមូលផ្ដុំមនុស្ស ប៉ុន្តែការជួបជុំឬការប្រមូលផ្ដុំមនុស្សអាចត្រូវបានអនុញ្ញាតនៅក្នុងករណីចាំបាច់ដោយខាងក្រៅការជួបជុំនៅក្នុងចំណោមសមាជិកគ្រួសារដែលរស់នៅក្នុងលំនៅឋានឬទីសំណាក់ជាមួយគ្នាការរៀបចំពិធីបွန်សពដោយគោរពតាមការកំណត់របស់អាញ្ញាធិការមានសមត្ថកិច្ចការប្រមូលផ្ដុំមនុស្សនិងការជួបជុំរបស់បុគ្គលិកសុខាភិបាល ដើម្បីអនុវត្តវិធានសុខាភិបាលជាអតការយកសំណាកមកពិភាករោគមេរោគកូវីដ19និងការចាក់វ៉ាក់សាំងការការពារជំងឺកូវីដ19និងការជួបជុំរបស់បុគ្គលិកសុខាភិបាលដែលបំពេញការងារសង្គ្រោះបន្ទាន់ផ្សេងទៀតនិងការជួបជុំរបស់អាញាធមមានសមាតតិកកម្លាំងគណៈបញ្ជាការឯកភាពរដ្ឋបាលគ្រប់លំដាប់ថ្នាក់នៅក្នុងការបំពេញការងារថែរក្សាសន្តិសុខ សម្រាប់ធ្នាប់ក្នុងរបៀបរៀបរយសាធារណៈរាល់ការជួបជុំឬការប្រមូលផ្ដុំមនុស្សដែលត្រូវបានអនុញ្ញាតដោយបានរៀបរាប់ខាងលើបុគ្គលគ្រប់រូបមានកាតព្វកិច្ចត្រូវអនុវត្តនៅវិធីនៃការសុខាភិបាលជាពិសេសការប្រមាក្នុងការរក្សាគម្លាតសុវត្ថិភាពព្រមទាំងត្រូវប្រកាន់ខ្ជាប់ក្នុងការធ្វើអនាម័យដើម្បីសំឡាប់មេរោគ នឹងការវះកម្ដៅដើម្បីប្រយុទ្ធនឹងទប់ស្កាត់ការឆ្លងរីដាណៃជំងឺកូវីដ -19 លើកឡើងតែចំពោះការជួបជុំនៅក្នុងចំណោមសមាជិកគ្រួសារដែលរស់នៅទីលំនៅឋានឬទីសំណាក់ជាមួយគ្នាប្រការ5រលការធ្វើដំណើរដែលត្រូវបានអនុញ្ញាតដោយមានចែងក្នុងប្រការ2នៃសេចក្តីសម្រាប់នេះមិនត្រូវធ្វើឡើងនៅចន្លោះពីម៉ោង20 ដល់ម៉ោង5លើកឡើងចំពោះការធ្វើដំណើរដោយមូលហេតុសុខភាពបន្ទាន់មូលហេតុចាំបាច់និងបន្ទាន់នៅក្នុងក្រសួងការដឹកជញ្ជូនទំនិញការបំពេញកាតព្វកិច្ចដែលបម្រើផលប្រយោជន៍សាធារណៈការធ្វើដំណើរទៅនឹងមុខទីកន្លែងបំពេញកាងារនៅក្នុងសហគ្រាសឬស្ថានឬទីតាំងអាជីវកម្ម ដែលត្រូវបានលើកលែងឲ្យបើកដំណើរការដោយមានចៃនៅក្នុងកថាខណ្ឌខាងក្រោមនិងករណីចាំប័ណ្ណដទៃទៀតដោយមានការអនុញ្ញាតពីអញ្ញាធិមានសមត្ថកិច្ចរលគ្រឹះស្ថានសាធារណៈសហគ្រាសឬគ្រឹះស្ថានឯកជនឬទីតាំងអាជីវកម្មដែលត្រូវបានអនុញ្ញាតឲ្យបើកដំណើរការស្របតាមប្រការ3នៃសេចក្តីសម្រេចនេះ ត្រូវផ្អាកប្រតិបត្តិការរបស់ខ្លួនចាប់ពីម៉ោង20ដល់ម៉ោង5សម្រាប់ទទួលអធិរធជនដោយផ្ទាល់លើកលែងចំពោះសេវាសង្គ្រោះបន្ទាន់សេវាសុខាភិបាលឱសថស្ថានស្ថានីយ៍ប្រេងឥន្ធនៈសេវាសន្តាគមន៍និងផ្ទះសំណាក់និងសេវាសាធារណៈចាំបាច់ដូចទីទៀតដោយមានការអនុញ្ញាតពីអាជ្ញាធរមានសមត្ថកិច្ចការធ្វើដំណើរចេញចូល ឆ្លងកាត់ព្រំប្រទល់ភូមិសាស្រ្តដែលត្រូវបានបិទគប់ត្រូវបានហាមឃាត់លើកលែងតែការធ្វើដំណើរដើម្បីបំពេញមុខងារនៅក្នុងការផ្តល់សេវាសង្គ្រោះបន្ទាន់សេវាសាធារណៈចាំបាច់និងបន្ទាន់សេវាពប្បព័ន្ធនិងការងារសនសុកនិងសนับสนุนសាធារណៈឬសេវាដឹកជញ្ជូនទំនែងនិងករណីចាំបាច់ផ្សេងទៀត ដោយមានការអនុញ្ញាត២អញ្ញាធោមានសមត្ថកិច្ចប្រការ6ត្រូវបានបង្កើតគណៈកម្មការជាតិគ្រប់គ្រងនិងដឹកនាំការអនុវត្តវិធានការបិទគប់សសេជាអសកាត់ថាកបខដែលមានសមត្ថភាពដូចខាងក្រោម1ឯកឧត្តមអគ្គបណ្ឌិតសភាចាអូនពាន់មនីរតឧបនាយករដ្ឋមន្ត្រី រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាប្រធាន2ឯកឧត្តមសាស្ត្រាចារ្យមុំមុនរដ្ឋមន្ត្រីក្រសួងសុខាភិបាលអនុប្រធាន3ឯកឧត្តមកើតរិទ្ធរដ្ឋមន្ត្រីក្រសួងយុតិធធអនុប្រធាន4ឯកឧត្តមនាយឧត្តមសេនីយ៍នៀងផាតរដ្ឋលេខាធិការប្រចាំការក្រសួងការពារជាតិអនុប្រធាន ឯកឧត្តមសកសេធារដ្ឋលេខាធិការប្រចាំការក្រសួងមហាផ្ទៃអនុប្រធានឯកឧត្តមខួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញអនុប្រធានអចិន្ត្រៃយ៍ឯកឧត្តមប៉ាន់សុទ្ធសារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មសមាជិកឯកឧត្តមវង្សសោតរដ្ឋមន្ត្រីក្រសួងសង្គមការិច្ចអតីតយុតិជននិងយុវនេតិសម្បទាសមាជិក9 ឯកឧត្តមអិទ្ធសំហេញរដ្ឋមន្ត្រីក្រសួងកាងងារនិងម្ដុំម្ដាលវិទ្យាសាស្ត្រសមាជិក10ឯកឧត្តមមៅហាវណាល់រដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលសមាជិក11ឯកឧត្តមអ៊ូចបុរិតរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការប្រចាំការក្រសួងកាបរទេសនិងសហប្រតិបត្តិការអន្តរជាតិសមាជិក12ឯកឧត្តមស្វាយស៊ីថា រដ្ឋមន្ត្រីប្រតិភូអមនយោបាយរដ្ឋមន្ត្រីនឹងជាប្រធានអង្គភិបព័រមៀននិងប្រតិកម្មរหัสនៃទីស្តីការគណៈរដ្ឋមន្ត្រីសមាជិក13ឯកឧត្តមអុកប្រាថ្នារដ្ឋលេខាធិការប្រចាំការក្រសួងព័រមៀនសមាជិក14ឯកឧត្តមនាយឧត្តមសេនីយ៍វង្សពិសេនអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទសមាជិក15 អាយ <silly> ុដាមនាយឧត្តមសេនីនិតសវឿនអគ្គស្នងការនគរបាលជាតិសមាជិក16អាយុដាមនាយឧត្តមសេនីអិសរ៉ាត់អគ្គមេបញ្ជាការរងនឹងជានាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទសមាជិក17អាយុដាមឧត្តមសេនីឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទនឹងជាមេបញ្ជាការកងតបជើងគោក សមាជិក18ឯកឧត្តមនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងនៃกองយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការกองរេគាវាត់ហាត់លើផ្ទៃប្រទេសសមាជិក19ឯកឧត្តមកុងសុផុនអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលសមាជិកក្នុងករណីចាំប <and> <economies> ាច like ់ប្រធានគោបខ មានសិទ្ធអញ្ជើញអ៊ីស្រាជុនជាតំណាងក្រសួងស្ថាប័នពាក់ព័ន្ធផ្សេងទៀតដើម្បីចូលរួមប្រជុំឬផ្ដល់យោបល់តាមការចាំបាច់កូបខអាចមានអនុគណៈកម្មការមួយចំនួនតាមការចាំបាច់ដែលត្រូវបានបង្កើតឡើងដោយ secretary សម្ដែងរបស់រាជរដ្ឋាភិបាលតាមសំណើរបស់ប្រធានកូបខកូបខមានគណៈកម្មការប្រតិបត្តិ មួយជាសេនាធិការទទួលបន្ទុកនៅក្នុងការអនុវត្តវិធានការបិទគប់ប្រការ7គណៈកម្មាធិការជាតិគ្រប់គ្រងនិងដឹកនាំការអនុវត្តវិធានការបិទគប់មានភារកិច្ចដូចខាងក្រោមដាក់ចែងនៅវិធានការលំអិតឬការណែនាំលំអិតនានាសំដៅធានាប្រសិទ្ធភាពនៃការអនុវត្តវិធានការបិទគប់និងការគ្រប់គ្រងការឆ្លងរាលដាលនៃជំងឺ Covid-19 នៅក្នុងដែនដែលត្រូវបានបិទគប់ក៏ដូចជាការទប់ស្កាត់ជំងឺនេះມັນឲ្យឆ្លងរាលដាលទៅតំបន់ផ្សេងទៀតដាក់ចេញនៅគោលនយោបាយនិងវិធានការដើម្បីគាំពៀនិងជួយសង្គ្រោះដល់ជនក្រីក្រនិងជនងាយរងគ្រោះនៅក្នុងអំឡុងពេលបិទគប់ជួយគ្រប់តរដល់គណៈកម្មការប្រតិបត្តិរបស់គបខក្នុងការសម្រុបស្រួរជាមួយនឹងស្ថាប័នក្រសួង ដែលពាក់ព័ន្ធសំដៅធានាការអនុវត្តវិធីនានាការបិទគប់ឲ្យបានរលូននិងមានប្រសិទ្ធភាពអនុវត្តវិធីនានាចាំបាច់ផ្សេងទៀតតាមការណែនាំរបស់ប្រមុខរាជរដ្ឋាភិបាលរៀបការជាប្រចាំជូនប្រមុខរាជរដ្ឋាភិបាលអំពីលទ្ធផលនិងបញ្ហាប្រឈមនៅក្នុងការអនុវត្តវិធីនានាបិទគប់ប្រការ8 ត្រូវប្រគល់ភារកិច្ចជូនអភិបាលរាជធានីភ្នំពេញនិងគណៈអភិបាលខេត្តកណ្ដាលដើម្បីធ្វើជាគណៈកម្មការប្រតិបត្តិដែលជាសេនាធិការឲ្យក.ប.ខ.នៅក្នុងការទទួលបន្ទុកអនុវត្តវិធានការបတ်ខ្ទប់ស្របតាមសេចក្តីសម្រេចនេះគណៈកម្មការប្រតិបត្តិនេះដឹកនាំដោយអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញទទួលបន្ទុករួម នឹងមានអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលជាអនុប្រធានទទួលបន្ទុកការងារបិទគតុសម្រាប់ភូមិសាស្រ្តក្រុងតាខ្មៅគណៈកម្មការប្រតិបត្តិនៃកោបខមានសិទ្ធិបង្កើតក្រុមការងារមួយចំនួនតាមការចាំបាច់ដើម្បីធានាប្រសិទ្ធភាពនៃការអនុវត្តវិធានការបិទគតុដែលស្ថិតនៅក្រោមសមត្ថកិច្ចរបស់ខ្លួន ក្រសួងស្ថាប័ននីតិត្រូវຈັດបញ្ចូលដំណាងរបស់ខ្លួនដើម្បីដឹកនាំនិងឬចូលរួមនៅក្នុងក្រុមការងារតាមការស្នើសុំរបស់ប្រធានគណៈកម្មការប្រតិបត្តិនៃគបខនៅក្នុងក្របខ័ណ្ឌនៃសមាតិកិច្ចជំនាញនិងការទៅទួលខុសត្រូវរបស់ខ្លួនដើម្បីធានាដល់ប្រសិទ្ធភាពនៃការអនុវត្តវិធានការបិទខ្ទប់និងការគ្រប់គ្រង ការឆ្លងរាលដាលនៃជំងឺកូវីដ -19 នៅក្នុងដែនដីដែលត្រូវបានបិទគប់ក៏ដូចជាទុបស្កាត់ជំងឺនេះມັນឲ្យឆ្លងរាលដាលទៅដំបានផ្សេងទៀតគណៈកម្មការប្រតិបត្តិនៃកូបខោមានសិទ្ធិប្រើប្រាស់ตราរបស់រដ្ឋបាលរាជធានីភ្នំពេញក្នុងករណីភេរកម្មរបស់ខ្លួនប្រការ9 រលលិខិតបរដ្ឋឋានកត្យុទ្ធពពន់នឹងវិធានការរដ្ឋបាលនានាដើម្បីប្រយុទ្ធនិងទប់ស្កាត់ការឆ្លងរាដានីជំងឺ Covid-19 ដែលមានមុនពេលសេចក្តីសម្រាប់នេះចู่ជាធរមានហើយដែរមិនផ្ទុយនឹងសេចក្តីសម្រាប់នេះត្រូវមានអនុភិបអនុវត្តបន្តរហូតដល់មានលិខិតបរដ្ឋឋានកត្យុទ្ធថ្មីមកជំនួសប្រកាសដល់ បົດបញ្ញត្តិទាំងឡាយណាដែលផ្ទុយនឹងសេចក្តីសម្រាប់នេះត្រូវទុកជានិរាករប្រការ11រដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរដ្ឋមន្ត្រីក្រសួងការបរទេសរដ្ឋមន្ត្រីក្រសួងសុខាភិបាលរដ្ឋមន្ត្រីក្រសួងយុតិធធ រដ្ឋមន្ត្រីក្រសួងនិងប្រធានគ្រប់ស្ថាប័នពាក់ព័ន្ធត្រូវទទួលបន្ទុកអនុវត្តសេចក្តីសម្រេចនេះតាមភារកិច្ចរៀងរាយខ្លួនចាប់ពីថ្ងៃចុះហត្ថលេខានេบบះតទៅថ្ងៃពុទ្ធ3កើតខែពិសាឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2564ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី14ខែមេសាឆ្នាំ2021 នៃជុរដ្ឋមន្ត្រីហត្ថលេខានឹងត្រាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន